ន្ធខ្មែរកម្ពុជាក្រោមនឹងរៀបចំសាខានៅ Long Beach និង San Bernardino នៃរដ្ឋ California ប្រធានតំបន់ភាគខាងលិចសហរដ្ឋអាមេរិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋ California ភាគខាងត្បូងសហរដ្ឋអាមេរិកក្រុងនឹងរៀបចំចងក្រងនៅរចនាសម្ព័ន្ធនៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Long Beach និងទីក្រុង San Bernardino ឡើងវិញនៅថ្ងៃសៅរ៍និងអាទិត្យទី27និង28ខែមករាឆ្នាំ2018ខាងមុខនេះយោងតាមសេចក្តីជូនដំណឹងមួយរបស់លោកថាច់តងប្រធានតំបន់ភាគខាងលិចសហរដ្ឋអាមេរិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានបញ្ជាក់ថាពិធីនេះធ្វើឡើងដើម្បីពង្រឹងនិងពង្រីកសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងស្មារតីស្នេហាជាតិគាំទ្រនៅចលនាតស៊ូដោយអហិង្សារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលកំពុងតែតស៊ូលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងពីនឹមអាណានិគមយួនសប្តាហ៍ថ្ងៃកិច្ចប្រជុំនេះក៏បានអញ្ជើញគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមមួយចំនួនអង្គនិងរូបចូលរួមផងដែរគណៈកម្មការនាយកនឹងចូលរួមរួមមានលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិលោកត្រឹងម៉ាន់រិញជាប្រធានផែនការលោកម៉ៅម៉ូនីជាអនុប្រធានលោកសឿងហួរអគ្គលេខាធិការព្រះដេចព្រះគុណសឿងសៀងរតនាប្រធាននាយកដ្ឋានព័ត៌មាននិងលោកសឿងសម្រេចជាទីប្រឹក្សាក្រៅពីនេះក៏មានគណៈកម្មការសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសានហូសេដឹកនាំដោយលោកថាច់ជូននិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមមួយចំនួនទៀតនៅក្នុងតំបន់មួយនេះចូលរួមផងដែររដ្ឋមន្ត្រីការពារជាតិកម្ពុជាបញ្ជាឲ្យកងកម្លាំងត្រៀមបង្ក្រាបចលនាសង្គ្រោះជាតិបើកើតមាននៅកម្ពុជារដ្ឋមន្ត្រីការពារជាតិកម្ពុជាបានព្រមមានកំទេចចលនាសង្គ្រោះជាតិដែលកំពុងបដូចផ្ដើមបង្កើតឡើងដោយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិទន្ទឹមគ្នានេះនៅក្នុងថ្ងៃតែមួយរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាបានថ្លែងដែរថាការបោះឆ្នោតនៅកម្ពុជានឹងប្រព្រឹត្តដោយរលូនបើទោះបីជាមានអ្នកក្រុងធ្វើសកម្មភាពបង្ករឿងក៏ដោយលោកឧបនាយករដ្ឋមន្ត្រីទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាបានព្រមមានបង្ក្រាបជាមុននៅចលនាដែលមានឈ្មោះថាសង្គ្រោះជាតិដែលទើបដូចផ្ដើមគំនិតបង្កើតឡើងដោយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិលោកឧបនាយករដ្ឋមន្ត្រីដែលបានថ្លែងនៅក្នុងពិធីបិទសន្និបាតបូកសរុបលទ្ធផលការងារកងរាជអាវុធហត្ថលើផ្ទៃប្រទេសសម្រាប់ឆ្នាំ2017និងលើកទិសដៅការងារឆ្នាំ2018នៅឯទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសកាលពីព្រឹកថ្ងៃទី23មករានេះបានណែនាំឲ្យកងកម្លាំងប្រដាប់អាវុធទាំងអស់ត្រៀមខ្លួនឲ្យរួចរាល់ប្រសិនបើចលនាថ្មីនេះកើតមានឡើងនៅក្នុងប្រទេសកម្ពុជាលោកឧបនាយករដ្ឋមន្ត្រីទៀបាញ់បានចោទប្រកាន់ចលនាថ្មីនេះមានគម្រោងបង្កជាអំពើហិង្សានៅក្នុងប្រទេសកម្ពុជាតែម្ដងទន្ទឹមគ្នានេះលោកនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសក៏បានថ្លែងនៅក្នុងកិច្ចប្រជុំនេះដែរដោយបានចាត់ទុកចលនាសង្គ្រោះជាតិនោះថាគឺជាសកម្មភាពភេរវកម្មសុទ្ធសាធហើយកងរាជអាវុធហត្ថនឹងមិនបណ្ដោយឲ្យលោកសំរងស៊ីធ្វើអ្វីស្រេចតែចិត្តនោះទេហើយថាកងរាជអាវុធហត្ថត្រៀមខ្លួនជានិច្ចដើម្បីទប់ស្កាត់សកម្មភាពទាំងនោះគួរជម្រាបជូនថាកាលពីថ្ងៃទី12មករាដើមឆ្នាំ2018នេះអតីតសមាជិកនៃអតីតគណៈបកសង្គ្រោះជាតិមួយក្រុមដឹកនាំដោយលោកសំរងស៊ីបានប្រកាសពីក្រៅប្រទេសដោយបង្កើតឡើងនៅចលនាសង្គ្រោះជាតិថ្មីមួយក្រៅពីគណៈបកសង្គ្រោះជាតិដើម្បីធ្វើសកម្មភាពស្រោចស្រង់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបាទតាមសេចក្តីថ្លែងការណ៍ចលនាថ្មីនេះក៏មានបេសកកម្មទៀមទាឲ្យមានការដោះលែងលោកកឹមសុខារួមជាមួយអ្នកទស្សនយោបាយនិងទៀមទាឲ្យមានការបើកឲ្យដំណើរការឡើងវិញនៅអតីតគណៈបក្សសង្គ្រោះជាតិដើម្បីចូលរួមក្នុងការបោះឆ្នោតនៅខែកក្កដាឆ្នាំ2018នេះចលនាដែលបង្កើតឡើងដោយលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិនេះក្រុងនឹងប្រកាសជាផ្លូវការនៅចុងខែមករាឆ្នាំ2018នេះទន្ទឹមនឹងការព្រមានពីរដ្ឋមន្ត្រីការពារជាតិនៅថ្ងៃនេះដែរលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានធានាថាការបោះឆ្នោតនៅកម្ពុជានឹងប្រព្រឹត្តដោយរលូនបើទោះបី
ជាមានអ្នកក្រុងធ្វើសកម្មភាពបង្ករឿងក៏ដោយការលើកឡើងរបស់លោកឧបនាយករដ្ឋមន្ត្រីសខេងគឺសំដៅដោយត្រង់ទៅលើចលនាថ្មីរបស់លោកសំរងស៊ីដែលទើបតែប្រកាសបង្កើតឡើងនាពេលថ្មីៗនេះនៅថ្ងៃនេះយើងខ្ញុំសូមលើកយកកិច្ចសន្ទនាមួយដែលពីសេរីភាពសារព័ត៌មាននៅដែនដីកម្ពុជាក្រោមមកជម្រាបជូនប្រិយមិត្តបានស្ដាប់ តើពលរដ្ឋខ្មែរក្រោមដែលជាជនជាតិដើមនៃដែនដីកម្ពុជាក្រោមកំពុងតែរស់នៅក្រោមនឹមត្រួតត្រារបស់រដ្ឋាភិបាលបកគោមុនីសវៀតណាមសព្វថ្ងៃត្រូវប្រឈមនឹងបញ្ហាលំបាកយ៉ាងណាខ្លះតើមានសេរីភាពនៃការទទួលនិងផ្សព្វផ្សាយព័ត៌មានដែរឬទេលោកថាច់វឿងបានធ្វើកិច្ចសន្ទនាអំពីបញ្ហានេះជាមួយនឹងព្រះដីព្រះគុណថាច់ព្រៃជាគឿនជានិពន្ធនាយកនៃសារព័ត៌មានព្រៃនគរ ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនិងជាអ្នកបានសរសេរអត្ថបទជាច្រើនដែលទាក់ទងនឹងកម្ពុជាក្រោមផ្សព្វផ្សាយនៅលើកាសែតប្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រោម VOKK តាំងពីឆ្នាំ2008មកចាតទៅនេះសូមលោកអ្នកស្ដាប់នៅកិច្ចសន្ទនានេះដូចតទៅខ្ញុំបកការណាសូមថ្វាយបង្គំប្រដេកប្រគុណថ្ងៃនេះខ្ញុំបកការណាមាន កិត្តិយសយ៉ាងខ្ពង់ខ្ពស់ជាទីបំផុតដែលបានធ្វើកិច្ចសន្ធិជាមួយនឹងប្រដេកប្រគុណថាប្រជាជនអំពីសេរីភាពសារព័ត៌មានទូទៅនៅដែនដីកម្ពុជាក្រោមជាដំបូងបង្អស់នេះសូមប្រដេកប្រគុណជួយជម្រាបដល់ប្រិយមិត្តឲ្យបានជាអំពីសេរីភាពទូទៅនៃសារព័ត៌មាននៅដែនដីកម្ពុជាក្រោមបាទចម្រើនពរបាទចម្រើនពរញាតិញោមទាំងអស់ ដែលកំពុងតែទស្សនាទូរទស្សន៍ប្រេនកោនិងវិទ្យុសំឡេងកម្ពុជាក្រោមតាមប្រព័ន្ធអ៊ីនធឺណិតព្រោះសេរីភាពសារព័ត៌មានទូទៅនៅដែនដីកម្ពុជាក្រោមនោះតាមពិតភាសានេះជាប្រធានបទមួយដែលយើងដាក់មកនិយាយប៉ុន្តែតាមពិតនៅកម្ពុជាក្រោមគ្មានសេរីភាពព័ត៌មានគ្មានព័ត៌មានទេបាទអញ្ចឹងទេមុននឹងឈានចូលប្រធានបទនេះជាបឋមនឹងអាត្មាភាពសូមលើកយកនៅប្រវត្តិសង្ខេបខ្លះ ដែលតាក់ទិននឹងកម្ពុជាក្រមនិងខ្មែរក្រមជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រមមកជម្រាបជូនបងហើយទស្សនិកជនទាំងអស់ឲ្យបានជ្រាបជាមុនសិនព្រោះខ្មែរក្រមជាជនជាតិដើមនៃដែនដីកម្ពុជាក្រមហើយជនជាតិយួនជាជនជាតិមួយដែលចូលមករស់នៅសុំរស់នៅលើទឹកដីកម្ពុជាក្រមនាពេលថ្មីៗតែប៉ុណ្ណោះ បើយោងតាមការកសាងវត្តសម្បួរហង្សីនៅខេត្តព្រះតាពាំងក្នុងគ្រិស្តសករាជ317រហូតមកដល់ឆ្នាំ2017នេះវត្តសម្បួរហង្សីមានអាយុកាល1600សបួនឆ្នាំដូច្នេះបើយោងទៅតាមប្រវត្តិសាស្ត្រយួនដែលបានចារដោយជនជាតិយួននឹងថាជនជាតិយួនបានចូលមករស់នៅលើទឹកដីកម្ពុជាក្រោមនៅសតវត្សទី18នៅឆ្នាំ1608 ហើយបើយោងតាមឆ្នាំកសាងវត្តសម្បួរនៅគ្រិស្តសករាជ273មានន័យថាយួននឹងជនជាតិយួនបានចូលមករស់នៅទឹកដីកម្ពុជាក្រោមក្រោយខ្មែរក្រោមកសាងវត្តសម្បួររង្សីចំនួន1316ឆ្នាំផងក្រោយមកនៅឆ្នាំ1816ដល់ឆ្នាំ1931នឹងបារាំងបានចុះមកកាន់កាប់ដែនដីកម្ពុជាក្រោមដោយបានដណ្ដើមអំណាចពី អាណានិគមយួនដែលត្រួតត្រាលើខ្មែរក្រមនឹងកាន់កាប់ទឹកដីកម្ពុជាក្រមបដូរឈ្មោះទៅជាដែនដីកូសាំងស៊ីនវិញបារាំងបានកាន់កាប់ដែនដីកម្ពុជាក្រមឬកូសាំងស៊ីននឹងមានរយៈពេល65ឆ្នាំហើយចាប់តាំងពីឆ្នាំ1976ដល់ឆ្នាំ1979រដ្ឋាភិបាលសាធារណរដ្ឋវៀតណាមបន្តពីបារាំងបានកាត់បានប្រទេសដែនដីកម្ពុជាក្រមឲ្យយួនគ្រប់គ្រងនៅឆ្នាំ1976 ហើយដល់ថ្ងៃទី30ខែមេសាឆ្នាំ1976ដល់បច្ចុប្បន្ននឹងគឺមានរយៈពេល42ឆ្នាំបន្តពីរបបកុម្មុយនីសបានវាយឈ្នះលើរបបសាធារណរដ្ឋវៀតណាមខាងត្បូងនឹងយួនកុម្មុយនីសបានចូលកាន់កាប់ទឹកដីកម្ពុជាក្រមរហូតមកដល់សប្តាហ៍នេះមានរយៈពេល42ឆ្នាំគឺចាប់តាំងពីកកើតដែនដីកម្ពុជាក្រមរហូតមកដល់សប្តាហ៍នេះនៅកម្ពុជាក្រមខ្មែរក្រមយើងមិនមាននរណាម្នាក់ មានលទ្ធភាពអាចបង្កើតស្ថាប័នព័ត៌មានអេក្រិកមួយសម្រាប់បម្រើខាងវិស័យព័ត៌មានដល់ខ្មែរក្រមនៅកម្ពុជាក្រមទេបាទគណៈគណៈសូមថ្លែងអំណរគុណព្រះអង្គព្រះអង្គបានជម្រាបអំពីបញ្ហាដែលតាក់ទងទៅតាក់ទិនដល់ប្រវត្តិសាស្ត្ររបស់ខ្មែរកម្ពុជាក្រមខ្លះៗដែរបាទតាមយើងសង្កេតមើលទៅ
បញ្ហានយោបាយរបស់ខ្មែរក្រោមមានច្រើនសម័យច្រើនចំនួនណាស់ហើយប៉ុន្តែខ្មែរក្រោមមិនដែលមានស្ថាប័នព័ត៌មានណាមួយផ្ដល់ខ្លួនសោះតើនេះមកពីហេតុអ្វីដែរបងបងតាមការសង្កេតមើលរបស់អាត្មាភាពតាំងពីដើមរហូតមកដល់បច្ចុប្បន្នហ្នឹងគឺយើងមានកត្តា3យ៉ាងដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរក្រមយើងនឹងមិនមានលទ្ធភាពបង្កើតជាស្ថាប័នព័ត៌មានឯករាជ្យមួយទី1ហ្នឹងកត្តាធនធានឬក៏កត្តាសេដ្ឋកិច្ចយើងឃើញហើយគឺប្រជាពលរដ្ឋខ្មែរក្រមយើងតាំងពីដើមមកនៅកម្ពុជាក្រមនឹងជាអ្នកស្រែចម្ការអញ្ចឹងទៅពួកគាត់មិនមានគំនិតអ្វីថ្មីក្នុងការបង្កើតជាស្ថាប័នព័ត៌មានឬក៏ជាខាងវិស័យបោះពុំនោះទេគាត់ដឹងថាភ្ញាក់ឡើងពីដេកទៅកាន់ចប់ទៅធ្វើស្រែពេលល្ងាចមកផ្ទះអញ្ចឹងគឺយើងខ្វះលទ្ធភាពខ្វះទាំងទ្រព្យសម្បត្តិធនធានក្នុងការផលិតព័ត៌មានបោះពុំនេះជាដើមនឹងហើយដល់ទី2ខាងសេរីភាពសេរីភាពគឺតាំងពីឆ្នាំ1975រហូតមកដល់សប្តាហ៍នេះមានរយៈពេល42ឆ្នាំដែលប្រជាពលរដ្ឋខ្មែរក្រមយើងរស់នៅក្រោមរបបកុម្មុយនីសយួនអញ្ចឹងទេរបបកុម្មុយនីសគឺគ្មានសេរីភាពឬក៏គ្មានប្រជាពលរដ្ឋនឹងគ្មានសិទ្ធិបង្កើតសារព័ត៌មានឯករាជ្យរបស់ខ្លួនមានតែស្ថាប័នឃោសនារបស់រដ្ឋតែប៉ុណ្ណោះបាទហើយដល់ទី3ហ្នឹងខ្វះខាតការបដិសេធដើមគំនិតគណៈខ្វះខាតការបដិសេធដើមគំនិតនោះវាដូចជាខ្វះខាតខាងធនធានមនុស្សអញ្ចឹងដែរព្រោះថានៅកម្ពុជាក្រមគ្មានអង្គការគ្មានស្ថាប័នណាមួយដែលបដិសេធដើមគំនិតបើកសាលារៀនឬក៏បើកសិក្ខាសាលាសម្រាប់បញ្ញុលឬក៏សម្រាប់បង្រៀនឲ្យខ្មែរក្រមយើងនេះមានគំនិតក្នុងការសរសេរក្នុងការធ្វើព័ត៌មានទេផងអញ្ចឹងទេបានយើងខ្វះធនធានមនុស្សក្នុងការធ្វើព័ត៌មាននឹងបើនិយាយអំពីប្រទេសសេរីដូចជាសហរដ្ឋអាមេរិកដូចជានៅប្រទេសកម្ពុជាជាដើមប្រទេសកម្ពុជាដែលជាប្រទេសមួយកាន់យករបបលទ្ធិប្រជាធិបតេយ្យនិងសេរីពហុបកនោះដូចថាតាមរដ្ឋធម្មនុញ្ញនឹងប្រជាជនមានសិទ្ធិបង្កើតអង្គការមានសិទ្ធិបង្កើតគណៈបកនយោបាយមានសិទ្ធិបង្កើតជាស្ថាប័នព័ត៌មានឯករាជ្យរបស់ខ្លួនដើម្បីធ្វើការបោះពុំឬក៏ការផ្សព្វផ្សាយដំណឹងពិតផ្សេងៗដល់ប្រជាពលរដ្ឋជនឲ្យយកដឹងពីព័ត៌មានឧទាហរណ៍ដូចនៅសហរដ្ឋអាមេរិកនេះប្រវត្តិសាស្ត្រយូរមកហើយនឹងមានដូចជាមានកាសែត The New York Times មានកាសែត Washington Post មានទស្សនាវដ្តី Time ជាដើមនឹងសម្រាប់ឲ្យប្រជាជនរបស់គេអានបានយល់ដឹងអំពីស្ថានភាពទូទៅនៅក្នុងប្រទេសរបស់គេជាដើមនឹងផងគណៈតាមដែលរបបនយោបាយរបស់ខ្មែរក្រោមឆ្លងកាត់ជាច្រើនរបបណាស់មកហើយដែលអត់មានសារព័ត៌មានបតលខ្លួនមួយនឹងព្រះអង្គបានលើកយកនៅហេតុ4យ៉ាងមកសំអាងថាធ្វើឲ្យខ្មែរក្រមមិនអាចបង្កើតជាសារព័ត៌មានរបស់ខ្លួនបានគឺទី1ព្រះអង្គលើកឡើងតាមពីទុនធានគឺខ្មែរកម្ពុជាក្រមអត់មានជំនួយអត់មានទុនធានពីណាមកដើម្បីអាចធ្វើឲ្យមានហៅថាសារព័ត៌មានមួយតលរបស់ខ្លួនដើម្បីផ្សាយអំពីខ្មែរក្រមនៅទី2ព្រះអង្គបានលើកយកអំពីបញ្ហាសេរីភាពគឺរស់នៅក្នុងក្រមការគ្រប់គ្រងរបស់របបកុម្មុយនីសមួយសេរីភាពគឺមិនដែលមានទេទី3ព្រះអង្គបានលើកយកថាខ្វះអ្នកផ្ដួចផ្ដើមគំនិតនឹងខ្វះក្រមការគៀបសង្កត់របស់គេនេះគឺយើងគិតតែពីការរត់លូនគិតគួរគ្រប់បញ្ហាហើយដល់បញ្ហាទី4គឺព្រះអង្គបានលើកយកអំពីទុនធានមនុស្សគឺខ្មែរក្រមគ្មានចំណេះដឹងអំពីសារព័ត៌មានតែចុះតើខ្មែរក្រមរបស់យើងរាល់ថ្ងៃនេះគឺបានទទួលព័ត៌មានជិញពីប្រភពណាដែរសូមសូមបដិសេធគុណទីបញ្ជាក់បើយើងនិយាយអំពីប្រជាពលរដ្ឋខ្មែរក្រមយើងនៅក្នុងស្រុកវិញគឺមានព័ត៌មានសម្រាប់ទទួលទេគណៈនៅស្រុកនេះគឺសូន្យតែហ្មងគឺគ្មានព័ត៌មានទេគណៈប្រអីមិនព្រោះថារដ្ឋាភិបាលវៀតណាមបានរាយការណ៍ថានៅប្រទេសរាល់វៀតណាមរាល់ថ្ងៃនេះមានស្ថាប័នកាសែតជាព័ត៌មាននឹងទូរទស្សន៍វិទ្យុអីទាំងអស់នឹងមានប្រមាណជាង700ស្ថាប័នប៉ុន្តែស្ថាប័នទាំងនេះជាប្រព័ន្ធឃោសនារបស់រដ្ឋតែប៉ុណ្ណោះដើម្បីនិយាយល្អកាន់ជើងរដ្ឋាភិបាលវៀតណាមធ្វើនេះធ្វើនោះអីជាដើមបំរើដល់ប្រជាជនតែប៉ុណ្ណឹងអត់មានស្ថាប័នព័ត៌មានណាមួយដែលយកព័ត៌មានពិតអំពីបញ្ហាដែលកើតឡើងនៅក្នុង
สังคมปจีปรอดในกนองประเทศเวียดนามเต้ยังเต้ปจีปรอดขมกรอมรอทั้งไงนึงกัดในกนองสรกกเมียนตูรตโตกเมียนวิชูกเมียนกระแซดกเมียนสะเพอนายบะปุ่มในเยอออมปีเรื่องปิดในกัมปจีกรอมได้ตั้งปีปัญหาเราในปัจจุบันก็ได้ตั้งปีประวัติศาสตร์กัมปจีกรอมก็ได้คือรัฐพิบาลยุนบานโฆษณากาไลต่างอ้อมันอ้อยปจีปรอดขมกรอมนึกดึงท่าขลุ่นเชี่ยมจ่าสรกในตึกใดกัมปจีกรอมพอเวียข้อประตูปีสหรัฐอเมริกในสหรัฐอเมริกนี่คือรัฐาภิบาลอเมริกคือประชาชนอเมริกนี่คือมีนสัตว์คืออุมาธาตึกใดสหรัฐอเมริกนี่เชียประวัติศาสตร์นี่เชียตึกใดระบอบพวกอเมริกสบายคอมไอพวกเอรุปนึกหมกกันกับในตึกใดอเมริกนี่ประวัติศาสตร์เกณฑ์เย่ต้องออกเกณฑ์มันมาเตะต่างสองข้างเลือกแรงหมกดำใบบังฮันปีประวัติศาสตร์ปุ๊บไอประชาชนระบอบเกี่ยวดึงจำแนกในกัมพูชากรอมยังคือมีนเตะปันเตะรอทั้งไงนี่ในกัมพูชากรอมยังมีนปัจจัยประหลาดแม่กรอมซึ่งขึ้นบ้านได้พอมีนตามอินเทอร์เน็ตโดยซาในสมัยนี้มีนตบผ่อนอินเทอร์เน็ตเองจึงเต๋อปัจจัยประหลาดแม่กรอมในมีนระดับเพียบมือประคอมพิวเตอร์มีนระดับเพียบประทุรศัพท์ยังกับมีนอินเทอร์เน็ตตัวอาจมือเคยคลาคลาแต่ตรงนั้นพอจะมีนเดลปีกราปฏิภาษาโจ้นึงพอก็นะเจ้าทัวอย่างนาเต้าบานจีบานทุกขมายกรอมีงแต่เราได้กระปุกตัวเราได้ได้คำเชียกรอมนักบานตัวตัวปรมินปุ๊บบานยลดังของปีประวัติศาสตร์บอกกลวนบานเคยเราเอาแต่ปรมินได้ทรายจริงปีสาระดังเล็กต้องก็นะสมบัติไปเจ็บไปไปเบย์ยังเราเบียดได้ยังทัวนึงบายยังสังคมตะเลือปเจียประหลอดยังในกระนองสรกคราวทั้งไงนั้นโดยจะมาเพียบเลือกแรงมาประมาณยังยังขวาหลัดตะเพียบแต่ใบบุญจำนวนหนึ่งตีมวยยังขวาทันเทียนสัตว์ตะเก็ดตีพี่ยังขวาสไรเพียบตีใบยังขวากาโดยประดมกลุ่มนึกหนึ่งตีบุญขวาทันเทียนมนุษย์อิจฉาดำยังเตอร์ปเจียประหลอดขมายกระรอมยังในกระนองสรกยังมันอาจบังเกิดสถาบันปอดมีนดำใบซับไซอิจฉาประหลอดยังบานดึงเต้เฮ้ยยังในกระนองสรกยังมีนกลุ่มนึกก็ยังมันอาจตะโจลสรกยังดำใบบังเกิดสลาหรือก็วัดศึกษาสลาบรรดาบรรดาเราไปเจียประหลัดยังแก่ทั่วกาบานได้จึงในปีปัจจุบันนี้โดยซาขมกรอมในกราวสรกนึกมีนจารณาสหพันธ์ขมกรรมไปเจียกรอมในจุ่มวิญญาณพบโลกนึกมีนบังเกิดเจสถาบันปอดมีนมวยในสถาบันปอดมีนนึกคือนิยกฐานปอดมีนนึกได้สับทั้งไงมีนปฏิปกุลซึ่งยังรัตนาเจียประเทียนนึกคำสับสายแตงวิชุสมเลงกัมพูชากรอมก็ได้แตงตูรโตไพรนโกสายตามประพันธ์อินเทอร์เน็ตได้กำปุงเต็มสายนั่นก็ได้แตงกระแซดบอกปุ่มเจียกระแซดในขนมปฏิกัมพูชาได้ยังหาทศปอดมีนไพรนโกนุก็ได้แตงปฏิบัติกัมพูชากรอมก็ได้ทั่วอย่างนั้นยังดักลังในตามบันดังอินเทอร์เน็ตในเลือกหาตุ่มปอวิชุสมเลงกัมพูชากรอมนั้นอ้อยปีเจียปลอดขมายกรอมนั้นจะเรียบตามระยะหนึ่งหนึ่งให้ตอบมั้ยยังมีบันไดสังคม Facebook รบบวิจูสำเร็จกัมพูชากรอมบันไดสังคม Facebook รบบวิจูสำเร็จกัมพูชากรอมนึงให้สังคมท่าปัจจัยประหลาดแม่กรอมกดมีระดับเพียบประปรา Facebook นึงก็อาจตัวบานปอดมีปุ๊บปีปีสหพันธ์แม่กัมพูชากรอมได้ยังผลัดนึงปองน่าก็น่าจะสมกับอังกฤษได้แล้วอุทิหอมุ่ยต่ออุทิหอท่ากันน่าจะแม่กัมพูชากรอมคุณยมกันน่านั่งโน้ตได้กัมพูชากรอมคือยังกระนั้นจังดังปรมินปิดจังดังประวัติศาสตร์อันปีปัญหาทำไมครับตาคือยังกระนั้นจูเต้ากิฮัตุปอมุยนาจูเต้าตามเฟซบุ๊กมุยนาได้ส่งพระองค์จูนุ่มนั่งตลอดบอกอุ่นทำไมครับเมื่อวานจีบปีปัญหาบอกบอกในสำนวนหล่อบอกให้ประสินบะเหยียดโยมบอกอุ่นทำไมกรรมเจียกรมต่างอ่อนในขนมสรกในสรกยังมันมีนปอดมีนสำหรับตามดานเต้เพราะรัฐาภิบาลยุนนึงบันกะไลบันบัดมันอ่อยยังนิเยกาปิดกรุบซับแบบยางเตียบตินนึงประวัติศาสตร์กัมพูชากรอมแต่ขนมสมัยนี้ประซองบางปูนปรัดขมกรอมนึงปรัดขมกรอมยังต่างอ้อได้จังดึงปีเรื่องปิดหรือกับปีประวัติศาสตร์ปิดในแดนใดกัมพูชากรอมนึงอาจจูเตอร์กันกีฮะตุมปอวิจุสำเร็จกัมพูชากรอมได้มีอาศัยทาน www.vokk.net นึงวิจุสำเร็จกัมพูชากรอมหรือก็กีฮะตุมปอสารปอดมีนเพรนก www.prenakonu.info นึงเชียกีฮะตุมปอดทม
ទាំងពីររបស់ខ្មែរក្រមនឹងគឺមានព័ត៌មានគ្រប់សពបែបយ៉ាងតាំងពីប្រវត្តិវត្តនៅដែនដីកម្ពុជាក្រមបានកសាងឡើងតាំងពីគ្រិស្តសករាជ373គឺវត្តសម្បូររង្សេនឹងរហូតមកហើយមានប្រវត្តិនយាយអំពីដែនដីកម្ពុជាក្រមយួនបានយកនៅទៅកាន់កាប់នៅឆ្នាំណាជាដើមហើយមានទាំងពីប្រវត្តិនៃការរំលោភសិទ្ធិមនុស្សដែលរដ្ឋាភិបាលយួនរំលោភបំពានមកលើប្រជាពលរដ្ឋខ្មែរក្រមសពថ្ងៃនេះគឺគ្រប់សពបែបយ៉ាងអ្វីទាំងអស់ជាការពិតជាងទេបើសិនហើយបន្តមកទៀតសម័យនេះយើងមិនចាំបាច់ចូលទៅគេហទំព័រទេយើងមាន Facebook គឺជាការងាយស្រួលបំផុតគឺប្រជាពលរដ្ឋយើងមានទូរស័ព្ទដៃនឹងគឺមាន Facebook គ្រប់គ្នាអញ្ចឹងទៅកាលណាយើងចង់ដឹងព័ត៌មានខ្មែរក្រមនឹងគ្រាន់តែចុច like នៅលើ Facebook VOKK ហើយ Facebook ប្រេនគរនឹងទៅស្ថាប័ននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រមនឹងតែងតែបន្តសម័យព័ត៌មានឬក៏ update ព័ត៌មានគ្រប់ពេលវេលាតាំងពីអត្តបទក្តីតាំងពីរូបថតជាព័ត៌មានក្តីតាំងពីទូរទស្សន៍ដែលកំពុងតែនិយាយនេះក្តីសម្រាប់ចែករំលែកនៅរាល់ព័ត៌មានពិតទាំងអស់នេះដល់ប្រជាពលរដ្ឋយើងនៅក្នុងស្រុកនោះឲ្យបានដឹងជាពិសេសដឹងថាខ្មែរក្រមនឹងជាម្ចាស់ស្រុកនៃទឹកដីកម្ពុជាក្រមតាមរយៈប្រវត្តិវត្តជាដើមតាមរយៈប្រវត្តិដែនដីកម្ពុជាក្រមភូមិស្រុកជាដើមផងគណៈព្រះអង្គកាលណាបើខ្មែរក្រមនឹងទទួលបានព័ត៌មានពិតដឹងប្រវត្តិរបស់ខ្លួនសពគ្រប់បែបយ៉ាងហើយតើមានប្រយោជន៍អ្វីខ្លះសម្រាប់ខ្មែរកម្ពុជាក្រមបាទនឹងមានប្រយោជន៍ច្រើនប្រយោជន៍ធំបំផុតនឹងគឺកាលណាពួកគាត់បានមើលវិទ្យុសម្លេងកម្ពុជាក្រមបានមើលទូរទស្សន៍ដែលយើងកំពុងតែផ្សាយនេះពួកគាត់នឹងបានដឹងថាគាត់ជានរណាមានន័យថាគាត់ដឹងថាគាត់ជាជនជាតិដើមនៃដែនដីកម្ពុជាក្រមហើយដឹងថាយួនជាជនជាតិមួយដែលចូលមកសុំរស់នៅលើទឹកដីកម្ពុជាក្រមហើយដណ្ដើមយកមកកាន់កាប់ធ្វើជារបស់ខ្លួនត្រួតត្រាខ្មែរក្រមរហូតមកដល់សពថ្ងៃហើយតាមរយៈនេះដែរហេតុម៉េចថាកាលណាយើងមើលព័ត៌មានវិទ្យុសម្លេងកម្ពុជាក្រមមើលព័ត៌មានដែលយើងពុំផ្សាយនេះយល់ថាខ្លួនជានរណាយល់ថាខ្លួនជាជនជាតិដើមព្រោះយើងមានផ្សាយប្រវត្តិសាស្ត្រនិងផ្សាយពីសិទ្ធិជនជាតិដើមជាដើមដូច្នេះកាលណាប្រជាជនខ្មែរក្រមគាត់យល់ដឹងពីប្រវត្តិសាស្ត្រថាគាត់ជាម្ចាស់ស្រុកហើយគាត់យល់អំពីសិទ្ធិជនជាតិដើមមានប្រមាណមេត្រាមានគាត់នឹងទៀមទាទៅរដ្ឋាភិបាលវៀតណាមថាគាត់ត្រូវមានសិទ្ធិអ្វីខ្លះហើយរដ្ឋាភិបាលវៀតណាមត្រូវតែបំពេញនូវកាតព្វកិច្ចរបស់ខ្លួនគោរពនូវសិទ្ធិរបស់ខ្លួនក្នុងនាមជារដ្ឋាភិបាលមួយគ្រប់គ្រងលើម្ចាស់ស្រុកខ្មែរក្រមនោះបងឥឡូវនេះដោយសារពេលវេលារបស់យើងក៏មានកំណត់ដែរជាចុងបញ្ចប់នៃកិច្ចសន្ទនានេះតើព្រះអង្គចង់មានបដិការអ្វីដើម្បីផ្ដាំផ្ញើទៅខ្មែរកម្ពុជាក្រមយើងដែរទេព្រះអង្គសូមនិមន្តព្រះអង្គសម័យនេះជាសម័យមួយដែលពិភពលោកបើកទូលាយហើយជាសម័យសតវត្សទី21នេះជាយុគសម័យមួយរបស់ជនជាតិដើមកាលពីមុនសតវត្សទី21សតវត្សទី18សតវត្សទី19នឹងជាយុគសម័យមួយរបស់អាណានិគមមានន័យថារដ្ឋាភិបាលផ្សេងផ្សេងធ្វើអាណានិគមលើរដ្ឋាភិបាលមួយឬប្រទេសមួយជាងទៅប្រជាពលរដ្ឋអាណានិគមនៅក្រមអាណានិគមនឹងតែងតែបះបោក្រោកឡើងដើម្បីទាមទារឯករាជ្យផ្ដាច់ខ្លួនចេញពីអាណានិគមប៉ុន្តែនៅក្នុងសតវត្សទី21នេះគឺពិភពលោកផ្ដោតទៅលើសិទ្ធិរបស់ជនជាតិដើមជនជាតិដើមនឹងគឺជនជាតិមួយដែលម្ចាស់ស្រុកនៅលើទឹកដីនឹងហើយជនជាតិមួយទៀតមកធ្វើអាណានិគមដូចគ្នានៅលើម្ចាស់ស្រុកនឹងអញ្ចឹងទៅជនជាតិដើមនឹងត្រូវបាត់សិទ្ធិសេរីភាពគ្រប់យ៉ាងដែលពិភពលោកមិនបានដឹងមិនបានឮទេដូចជាខ្មែរក្រមជាដើមជាជនជាតិដើមនៅកម្ពុជាក្រមហើយត្រូវយួនមកកាន់កាប់តាំងពីសតវត្សទី17រហូតមកដល់សព្វថ្ងៃនេះធ្វើឲ្យពិភពលោកមិនស្គាល់ថាខ្មែរក្រមជានរណាទេអញ្ចឹងទេនៅក្នុងសតវត្សនេះពិភពលោកមិនអាចនឹងកាប់សម្លាប់ធ្វើទារុណកម្មដូចជាពីសម័យមុនបានទេហើយពិសេសខ្មែរក្រមយើងធ្វើការតស៊ូមិនអាចរដ្ឋាភិបាលយន្តទៅសម្លាប់ចាប់ដាក់គុកដាក់ពន្ធនាគារយកទៅធ្វើសម្លាប់បំបិតមាត់ចោលដូចសម័យមុនទេគឺរដ្ឋាភិបាលយន្តជាសមាជិកមួយនៃអង្គការសហប្រជាជាតិអញ្ចឹងទេត្រូវតែមានកាតព្វកិច្ចគោរពនៅកិច្ចព្រមព្រៀងរបស់ខ្លួននៅក្នុងអង្គការសហប្រជាជាតិថាខ្លួនត្រូវតែគោរពសិទ្ធិប្រជាពលរដ្ឋរបស់ខ្លួនគោរពសិទ្ធិជនជាតិដើមនៅក្នុងប្រទេសរបស់ខ្លួនដូច្នេះក្នុងនាមជាប្រសង់ជាប្រជាពលរដ្ឋខ្មែរក្រមនៅក្នុងស្រុកនឹងត្រូវតែសិក្សាស្វែងយល់ឲ្យច្បាស់អំពីសិទ្ធិសេរីភាពរបស់ខ្លួនមានកម្រិតកណ្ណាក្នុងនោះមានយល់ដឹងអំពីសិទ្ធិ
ที่มนุษย์ยังสามสัปดาห์นึงมีนยอดดึงอัมพีสิกได้ประกาศเชื่อสกอร์รบองการสามชีวิตจะได้พิสัตจนจิตดำในเชื่อสัตมูลธานรบองคลุนเจียกแม่กรมจัดสรกนึกการเจียกรมนึงเฮ้ยยังอันวอร์นสัตนี่จึงดับใบบานสัตสมรจิสนาคลุนเดอคลุนเองหรือกับบานตะทุนสัตจะมูลธานรบองคลุนนุปเจียปรอดแม่กรมเตอร์แต่มีนสิกได้กล้าหันมันแอบแนบมีนสิกได้กล้าหันอันวอร์นสัตรบองคลุนขนมเนียนจิตจนจิตดำฟอเป็นอาซุ่มพลังงานคุณประอังได้ประอังบานดอลเปรย์เลียดำเนินดำไหลมุกทวกเกตสุพีนี่ดำไปจูนดอลจูนเยปอร์เมียนดอลขมายการเจียกรามในกุปงเดรุนูดันได้การเจียกรามกับดวงเจียขมายการเจียกรามในกุปงเดรุนูกราบประเทศฟองได้ไอจิตอิมพอดนี้ขยมบาทส่งพลังงานคุณอย่างเจียเจริญจุปประยมได้บานแต่สนานกับสุพีนี่ส่งออกคุณจันทร์ส่งจุบเรียบเลียบานพอยมประกาศนาธรรมเพียบสมแถลงอมนออกุณบางเจริญในบันสัมพิหัตธรรมเพียบหนึ่งสมแถลงอมนออกุณดอลเปรย์มุดตูรถโทสนิกจนต่างอ้อได้กำปุ้งแต่ตามนานตูรถโทเปรย์นก้อหนึ่งวิชูสำลิงกรรมเจียกรมตั้งปิดดำดอลจับหนึ่งสมแถลงอมนออกุณดอลเปรย์มุดต่างอ้อได้บันคอมโตรดอลสารปอดมีนเปรย์นก้อหนึ่งวิชูสำลิงกรรมเจียกรมตั้งปิดดำเรียงหมอกพอจึงได้สมจำเริญพอวิชุสำเร็จกำปิจิกรามแต่บานสายจูนโลกเนสนาเลเปนิจับไต้ปนเลยสมโลกเนสนี้รองจำสับกำปิจิสายหนึ่งอันบอดมีนระบอยยืนขยมชี้เรื่องรอไงตามระยะเกหันตมป้อน www.vokk.net เนียงขยมไทยสุจิตตาพร้อมแจ้งสักการะในกรมสายแต่งอ้อสมออกกลนหนึ่งสมจึงเรียบเรียง